កុសលលោកយើងពុទ្ធបរិស័ទទាំងអស់គ្នាដែលមានសទ្ធាជ្រះថ្លាបានជួយមកវត្តជឿតនារាមដើម្បីសមាទាននៅនិច្ចសិលនិងអបអរសុទ្ធសិលហើយនឹងបំពេញទានសាបុណ្យដែលញាតិញោមមានសទ្ធាជ្រះថ្លាកន្លងមកហើយថ្ងៃនេះជាថ្ងៃសុខ15កាលខែទុតិយាសាទឆ្នាំចសម្រាប់ស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី27ខែកក្កដាគ្រិស្តសករាជ2018ក៏ជាថ្ងៃបុណ្យចូលព្រះវស្សាថ្ងៃនេះជាថ្ងៃយាញោមពុទ្ធបរិស័ទជួបជុំគ្នាសមាទាននៅនិច្ចសិលធ្វើទាននិងភាវនាហើយក៏បវរណាប្រសង់ចូលព្រះវស្សាមានការប្រគេននៅទេយទានមានបច្ច័យ4ជាដើមហើយថ្ងៃស្អែកជាថ្ងៃដែលប្រសង់ចូលព្រះវស្សាយល់ណាស្អែកថ្ងៃ100ខែទុតិយាសាទសង់នៅគ្រប់វត្តអារាមទាំងនៅក្នុងស្រុកនិងក្រៅស្រុកសាមគ្គីគ្នាតែមួយគឺសម្រាប់ចិត្តចូលព្រះវស្សាអរិយកាល3ខែពីញោមដឹងឯខ្លះលោកចូលព្រះវស្សាធ្វើខ្លះញោមលោកអត់ចេញបិណ្ឌបាតទៅក្នុងវត្តនៅក្នុងវត្តរៀនសូត្រតាមព្រះសង្ឃបានរៀនសូត្រធម៌វិន័យចូលឆ្លងរាសូត្រការាមានសូត្រនឹងទៀតបញ្ចេញយោបល់តាមមកសរងមកគាត់ទុំទុំមានន័យថាយោមដឹងភារៈរបស់ព្រះសង្ឃតែចូលព្រះវស្សាអរិយកាល3ខែគឺចាប់ពីថ្ងៃស្អែកនឹងទៅគឺព្រះសង្ឃចូលព្រះវស្សាគ្រប់វត្តចូលព្រះវស្សាហ្នឹងនៃជាទូទៅគឺថាសង្ឃធម្មតាមានធម៌រៀននិន័យតែចិត្តតាឆ្ងាយមួយចិត្តមួយឆ្ងាយធ្វើកាយអីតាមប្រពៃណីនៅពុទ្ធសាសនាហើយដល់ពេលចូលព្រះវស្សាមានធម៌មានវិន័យហ្នឹងអមត់ចប់ស្អាតស្អំល្អជាងមិនចូលព្រះវស្សាអមនៅតែខំទីវត្តទីអារាមរួមគ្នាដើម្បីសិក្សាធម៌សិក្សាវិន័យរួមគ្នាអត់មានឯមន្តាដែលហេតុទៅទៅណាទេក្នុងរយៈពេល3ខែបើសិនជាប្រសងនឹងឯមន្តទៅណាចិត្តឆ្ងាយអស់រយៈកាលពី2ថ្ងៃគឺត្រូវលើសតហៈបន្តែងពូព្រះនឹងថាក្នុងបរិការណានឹងនិមន្តទៅ
ដើម្បីធ្វើការងារនេះធ្វើការងារនោះអស់រយៈកាល7ថ្ងៃហើយត្រូវមួនត្រឡប់មកវិញមកដល់វត្តវិញក្នុងរយៈពេលថ្ងៃទី6មិនឲ្យលើសថ្ងៃទី7ទៅសង់នឹងនិមន្តទៅបុណ្យឯណៃនេះព្រះតេជត្រូវសង់នៅទីនោះមកមិនទាន់មិនអាចមកសង់នៅវត្តទេធ្វើយ៉ាងណាឲ្យបានចូលវត្តវិញមុនថ្ងៃរះបានលើកសតហៈទេទៅសង់នៅណាមួយថ្ងៃយកចូលមកដល់វត្តវិញមុនថ្ងៃរះហើយបើសិនជាបានលើកសតហៈឲ្យចូលវត្តនៅក្រោយថ្ងៃរះមានន័យថាដាច់ព្រះវស្សាទីដែលប្រសងអត់មានព្រះវស្សាដាច់ព្រះវស្សាហ្នឹងប្រសងហ្នឹងមិនអាចទទួលការត្រងកឋិនបានមិនបានអានិសង្ឃកឋិនបានទេក៏ដូចជាអាត្មាគង់នៅវត្តយើងម្អងឯងកាលណាបើអាត្មាហ្នឹងដាច់ព្រះវស្សាអត់មានព្រះវស្សាគឺថាមិនមានសិទ្ធដើម្បីក្រាលក្រងកឋិនទេហើយលោកនៅវត្តផ្សេងៗក៏មិនអាចក្រាលក្រងកឋិនជំនួសអាត្មាគង់នៅនឹងដែរអញ្ចឹងបើអាត្មាដៃភាសាវត្តយើងនោះក៏មិនមានកឋិនដែរកឋិននឹងមានអតិពលខ្លាំងណាស់សម្រាប់ប្រសងខ្លួនឯងនឹងផងសម្រាប់វត្តរបស់យើងផងសម្រាប់ប្រសងខ្លួនឯងគឺថាមិនមានអានិសង្ឃកឋិនមិនមានចំណៃត្រឹមត្រូវខ្លះលាស់នឹងញាតិញោមមិនសប្បាយចិត្តនឹងគឺថារឿងហ្នឹងហើយញោមលោកតាលហេតុហូតអេលហូតមិនកាត់ពីវត្តកាត់ខារាមិនកាត់ញាតិញោមបុតកោរស័ព្ទនឹងញាតិញោមមិនសប្បាយចិត្តគឺថារឿងតែពេញនឹងវត្តញោមណាមួយទៀតនឹងគឺថាវត្តនឹងមិនមានកឋិនមិនមានញាតិញោមបានធ្វើកឋិនហើយបានអានិសង្ឃភាសាតបកឋិនហើយក៏មិនបានបច្ច័យចូលវត្តអារាមដើម្បីកសាងអីផ្សេងផ្សេងណាញោមណាតែគណៈកម្មការនៃព្រះសង្ឃនឹងគិតជាច្រើនអំពីបច្ច័យសម្រាប់កសាងវត្តសម្រាប់ថែរក្សាវត្តយើងឲ្យរស់រានមានជីវិតទៅថ្ងៃវែងហើយទៅមកទៀតតែចូលវស្សានេះគឺមានន័យធំកន្លែងនឹងឯងសំខាន់ណាស់ញោមណាហើយក្នុងរដូវចូលព្រះវស្សាហ្នឹងជារដូវធ្លាក់ភ្លៀងសហរដ្ឋអាមេរិកមិនអីទេញោមធម្មតាប៉ុន្តែនៅស្រុកខ្មែរគឺរដូវធ្លាក់ភ្លៀងហើយពេលដែលធ្លាក់ភ្លៀងហ្នឹងគឺប្រសងមិនអាចនិមន្តទៅបណ្ឌបាបានទេក៏និមន្តទៅបណ្ឌបាភ្លៀងបាត់ចឹងទៅឃើញថាពិបាកណាស់ប្រសងមិនមានខោអាវឬញាតញោមណាពិបាកណាស់កັບភៀងផងកັບបាបផងនេះខ្យល់ឯទៀតព្រោះហ្នឹងបោះស្បងជាពោទៅចឹងហើយចូលព្រះវស្សាហ្នឹងគឺថាពុទ្ធបរិស័ទបាសកបាលិកាទីយុទីកាងមានតួនាទីដើម្បីឧបត្ថម្ភប្រសងឧបត្ថម្ភដោយបច្ច័យ4ណាញោមណាបច្ច័យរបស់បច្ច័យបណ្ឌបាបច្ច័យទីណាណាបច្ច័យគ្រានុពេទ្យបច្ច័យនឹងគឺញាតិញោមមានទូនាទីដើម្បីឧបត្ថម្ភដល់ព្រះសង្ឃជារៀងរាល់ថ្ងៃចឹងទៅនៅវត្តយើងមានតែអាត្មាចឹងមិនពិបាកប្រហែលទេញោមណាបាក់ញោមគុំធឿននេះខ្ញុំខ្លោ
មកទឹកពីរថ្ងៃជើងកាលមានបាត់មានអីក៏ខំប្រឹងយកទៅដាក់នៅទូទៅកោដាក់ទៅដាក់ពីរឆ្នាំទៅអត់បានឆ្នាំមិនអស់ចោលណាញោមប្រាប់គាត់ថាអាយយោអាយយោដែរក៏មានយកឲ្យទុកនឹងនោះចោលណាញោមទុកពីរឆ្នាំមកឆ្នាំមិនអស់ញោមទៅបងទៅបងអញ្ចឹងទុកចានពីខ្ញុំណាអាចតែប្រាប់ញោមដែរហើយប្រាប់តាមមីក្រូដល់ទុកចានពីខ្លាចខ្វះញោមដែរនឹងប្រាប់ទៅអត់បច្ច័យផងអាចគិតថាបាទអ្នកឯងមិនបាក់ចំនឹងគាត់ថាដាំខ្លួនឯងបាទខ្លួនឯងចេះស្លប៉ុន្តែមានអីឆាន់ហ្នឹងទុកហូបច្រើនច្រើនគឺគាត់គិតគុណម្ចាស់ច្រើនណាមិនគិតតិចទេណាខ្លាចគុណម្ចាស់ខ្វះឆ្នាំបាទយល់តែខ្ញុំតែឡើយហ្នឹងគឺមិនសូវឃ្លានមិនអញ្ចឹងខ្ញុំថាជាកាន់តែក្មេងខ្ញុំបាទបាទជួនកាលឃើញញាតិញោមវិសាបានអត់ថាកោតគេញោមតែអាហ្នឹងគឺត្រូវព្រះចឹងណាជាពិសេសញោមលោកតាធីកាលពីលើកមុនឃើញតាពិសាអង្គុយពិសាជាប់រហូតមកឃើញអញ្ចឹងកោតគាត់អូកោតភាសាបានហ្នឹងណាតែឥឡូវគឺភាសានៅបានដែរហ្នឹងព្រោះមិញមីមកចប់ហើយអូហ្នឹងការពិសាភោជនាហាបានហ្នឹងជាមានសុខភាពល្អមួយណាញោមណាមានកម្លាំងមានពលំតែច្រើនពីក៏មិនបានណាញោមណាសូមបានពោសង្ខេបពីការចូលព្រះវសាប៉ុណ្ណឹងហើយតទៅនេះសូមលើកយកធម៌មកសម្ដែងចែកជូនញាតិញោមពុទ្ធបរិស័ទជាទីសម្ដាប់ដូចជាថ្ងៃសិលមុនមុនដែរសូមលើកយករឿងព្រាហ្មណ៍ម្នាក់ឈ្មោះសូរៈគាត់នៅដែនអាសិករដ្ឋនៅក្នុងសម័យមួយនៅក្នុងក្រុងពេរៀនស័យមានព្រះជាក្រុមដូចសម្បត្តិនឹងព្រះនាមព្រហ្មទត្តហើយព្រាហ្មណ៍ម្នាក់ហ្នឹងគាត់ឈ្មោះសរៈគាត់នៅក្នុងដែនកាសិករដ្ឋហើយថ្ងៃមួយគាត់មានបំណងចូលទៅក្នុងព្រៃដើម្បីធ្វើការផ្សេងផ្សេងដំណើរការអីក្នុងរឿងហ្នឹងថាធ្វើការផ្សេងផ្សេងណាញោមចូលទៅក្នុងព្រៃព្រៃហាងពៀនញោមស្គាល់ព្រៃហាងពៀនណាអូសូមញោមមកដល់ទៅញោមទៅឥណ្ឌាញោមស្គាល់ហើយញោមព្រៃហាមពៀនហ្នឹងគេសរសេរហតសអេនិងមពោដសអានិងណយជាតងមានន័យថាព្រៃហ្នឹងបូរដោយទឹកសំសើមព្រៃធំហ៎ព្រៃហាមពៀនហ្នឹងព្រៃហាមពៀននៅរាល់ថ្ងៃនៅទីនេះខ្ញុំនៅរាល់ថ្ងៃសបូរទឹកសំសើមគេហៅថាភ្នំហាមឡៃខ្ញុំស្គាល់ណាក្នុងរៀនរាប់ឬទៅបានគោះហើយនៅឯកពេលនោះគឺមួយដល់ធំជាងគេខ្ពស់ជាងគេនៅក្នុងពិភពលោកហើយខ្ញុំស្គាល់ហើយខ្ញុំណាឡើយទៅលេងប្រៃហាមពៀនជាមួយថ្មអរអរគុណតែចាំតែណាមកតាមតានបរោះសម្រាប់នឹងគាត់ទៅធ្វើអីនៅក្នុងប្រៃហាមពៀនហ្នឹងខ្ញុំណាគាត់ទៅដល់ប្រៃហាមពៀនហ្នឹង
គាត់ឃើញដើមឈើមួយដើមມັນខ្ពស់ទេកម្ពស់មួយចំហហើយដើមឈើហ្នឹងបែកមែកជា3គឺចន្លោះមែកទាំង3ហ្នឹងមានប្រហោងមួយធំហោឈើយកប្រហោងហ្នឹងលោកព្រៀបបបិនពីងទឹកប្រហោងធំហ่ะបន្ទាប់ទឹកហ្នឹងយកមកដើមឈើធំហើយមានមែក3បែកជាសាខាហើយនៅចន្លោះមែកទាំង3នេះគឺមានប្រហោងមួយធំប៉ិនពីងទឹកលៀងជារៀងរាល់ដងមកលៀងដក់នៅក្នុងប្រហោងឈើហ្នឹងដក់ហ្នឹងរហូតអញ្ចឹងទៅនឹងជាប្រមាណខែប្រមាណឆ្នាំហ្នឹងខ្ញុំហ្នឹងហើយនៅជុំវិញដើមឈើហ្នឹងមានដើមកន្ទួតព្រៃមានដើមរ៉េតមានដើមស្រមោជារៀងរាល់ថ្ងៃហ្នឹងផ្លែកន្ទួតព្រៃផ្លែរ៉េតផ្លែស្រមោហ្នឹងចេះតែធ្លាក់មកចូលទៅក្នុងរូងឈើហ្នឹងណាញោមធ្លាក់មកនៅហ្នឹងធ្លាក់មកនៅហ្នឹងហើយភ្លៀងមកក៏នៅហ្នឹងទៀតអលួយនៅក្នុងហ្នឹងសត្វផ្សេងផ្សេងសត្វឆ្លាមដែលហោះហើរពីទីផ្សេងផ្សេងមកមកទុំនៅនឹងយកស្រូវសលៃអីមកស៊ីនៅលើមកៀបឈើម៉ែឈើហ្នឹងស្រូវសលៃក៏ធ្លាក់ចូលក្នុងរោងឈើហ្នឹងទៀតអញ្ចឹងស្រូវសលៃទាំងទួតព្រៃអីមរិចហើយនឹងសមរហ្នឹងរួមជាមួយនឹងទឹកភ្លៀងនៅនឹងរອບខែរອບឆ្នាំនឹងคลายទៅជាថ្នាំហើយថ្នាំនឹងធ្វើឲ្យទឹកនឹងឡើងកំហសត្វស្លាបផ្សេងផ្សេងហ្នឹងស៊ីផ្លែឈើនៅនឹងផងស៊ីស្រូវសលៃនៅនឹងផងឲ្យស្រេកទឹកក៏ផឹកទឹកនឹងទៀតដល់ពេលផឹកទឹកហ្នឹងវាសវ័កណាស់យោណោភ្នាផឹកទឹកហ្នឹងសវងធ្លាក់ពីគូឈើមកលើដៃកែកខ្យល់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 មកសបកទៅហោះឡើងស្រែកខ្ញៀវខ្យល់ទៅហើយខ្ញុំហ៎សត្វស្វាផឹកទឹកហ្នឹងក៏អញ្ចឹងសត្វអីផ្សេងផ្សេងផឹកទឹកហ្នឹងគឺបង្កែកធ្លាក់នៅលើដៃហ្នឹងហើយបន្តិចទៅក៏រស់ឡើងវិញស្រែកខ្ញៀវខ្យល់អញ្ចឹងទៅតែថ្ងៃហ្នឹងបរោះហ្នឹងទៅឃើញទៅឃើញដើមឈើហ្នឹងឃើញទឹកហ្នឹងហើយឃើញសត្វទាំងអស់ហ្នឹងជាឆ្ងល់ចេះសត្វហ្នឹងមិនក៏ផឹកទឹកហ្នឹងហើយធ្លាក់មកលើដីហើយសត្វតែមកសបកក៏ហោះឡើងវិញស្រែកហៅខ្ញាអញ្ចឹងហើយគិតថាទឹកហ្នឹងมันពលលេណាมันស្លាប់ទេគ្រាន់តែធ្វើឲ្យបាត់ស្មារតីមរយៈហើយក៏មានស្មារតីឡើងវិញនាំគ្នាសុបាយខ្ញុំខ្ញាយអញ្ចឹងទៅអញ្ចឹងបរោះហ្នឹងក៏យកទឹកហ្នឹងមកផឹកហើយដល់ពេលផឹកទឹកហ្នឹងទៅក៏មានអារម្មណ៍ថាទឹកហ្នឹងប្លែកស្រវឹងហើយយកមិនដឹងស្រវឹងដូចម៉េចទេតើយកអ្នកផឹកហ្នឹងដែរផឹកក៏សវងទៅ
ក៏នឹកឃើញថាអត់ទឹកនឹងហើយហើយមានអារម្មណ៍ស្រវឹងគាត់ក៏មានកំណត់មួយទៀតថាបើអញ្ចឹងទេផឹកទឹកនឹងហើយទៅចាប់សត្វដែលស្រវឹងជាមួយនឹងប្រឡាត់អាំងផឹកជាមួយទឹកនឹងបដាហើយសត្វនេះមិនទាន់ងប់ណាស់ប៉ុន្តែគាត់មានកំណត់ថាចាប់សត្វនឹងបោកសម្លាប់ហើយអាំងផឹកជាមួយទឹកហ្នឹងណាញោមសត្វដែលស្រវឹងធ្លាក់នៅលើដីហ្នឹងបោកសម្លាប់ហើយអាំងតែម្នាក់ឯងហ្នឹងផឹកបដាខ្លែងទទួលទានសត្វនឹងបដាទៅអាចអីស្កប់ស្កល់រួចអស់ហើយក៏មានកំណត់មួយទៀតថាអូតាបោះឲ្យសីនឹងចិត្តនេះតាអញ្ចឹងហើយយកឲ្យលោកតាដងទឹកហ្នឹងមកអំពងឫស្សីហើយយកសាច់សត្វដែលខ្លួនឯងអាំងមកជំនួសដើរទៅរកលោកតាឥសីដល់មកឥសីនៅក្នុងព្រៃហ្នឹងគេដើរទៅរកទៅមិនទៅរកធម្មតាទៅប្រគេនម្ដងលោកតាបោះឥសីទៅពីមុនសាកមើលទឹកនេះពិសេសហ្នឹងឆាន់ទៅឲ្យសាច់នេះខ្លាំងជាមួយទៅលោកតាឥសីហ្នឹងក៏មិនដឹងថាគ្រឿងនឹងសវងឡានតាមមើលផ្លែកណាញោមតាមសំណុំពររបស់បរោះហ្នឹងទៅទទួលទានឆាន់ជាមួយគ្នាអាសាទៀតហ្នឹងទៅហើយដល់ពេលអញ្ចឹងមានកំណត់2នាក់ហ៎ដូចជាពិសេសណាស់ទឹកហ្នឹងដែលផ្លែកណាស់ទឹកហ្នឹងព្រោះអញ្ចឹងទេយើងទាំងអស់គ្នានាំគ្នាដល់ទឹកដាក់អំពូលរស្មីឲ្យច្រើនហើយរែកទៅភូមិណាប់នៅរែកទឹកសំផឹងក្នុងភូមិរស្មីទៅកាន់ភូមិទៅកាន់អ្នកស្រុកយើងក៏ព្រមគ្នាទៅដល់ទឹកនឹងដាក់អំពូលរស្មីហើយទៅកាន់ភូមិមួយឈ្មោះបច្ចន្ទក្រៀមទៅដល់ភូមិបច្ចន្ទក្រៀមហ្នឹងក៏ប្រាប់អ្នកស្រុកថាសូមអ្នកស្រុកទៅថ្វាយបង្គំព្រះរាជាហើយប្រាប់ដំណឹងព្រះរាជាថាយើងទាំងពីរអ្នកហ្នឹងណាចេះធ្វើទឹកពិសេសមួយសម្រាប់ទទួលទានក្នុងតនហាសរាហ្នឹងណាទឹកសរាហើយអ្នកដែលនៅចិត្តចេះស្ដាច់ហ្នឹងគឺថ្វាយបង្គំស្ដាច់ប៉ិនស្ដាច់ថាអញ្ចឹងស្ដាច់នឹងចង់សាក់ទឹកនេះទឹកពិសេសទឹកនេះទឹកពិសេសបាននឹងក៏ឲ្យគេហៅតាបោះហើយនឹងបរិះម្នាក់ហ្នឹងតែជាអ្នករែកទឹកសវឹងនៅកំពង់ឫស្សីច្រើនហ្នឹងនោះវារែកចូលវាំងព្រះរាជាហ្នឹងក៏ផឹកទឹកសវឹងហ្នឹងផឹកទឹកសវឹងនេះពេញចិត្តសវឹងបានតែរបាយញោមសบายពេញចិត្តដូចជាផ្លែអារម្មណ៍ផ្លែអារម្មណ៍ពីមុនមុនណាញោមចឹងក៏បញ្ជាឲ្យតបឲ្យសៃនឹងបរោះហ្នឹងទៅយកទឹកមកទៀតអស់ទឹកហ្នឹងទៅយកទឹកមកទៀតយកទឹកហ្នឹងពីមួយថ្ងៃហើយក៏នាំគ្នាគិតថាវាមិនអាចទៅយកទឹកអញ្ចឹងបានទេយើងគួរតែធ្វើទឹកហ្នឹងដល់ខ្លួនឯងនៅក្នុងក្រុងហ្នឹងមិនបាច់ទៅយកទឹកហ្នឹងទេចាំហើយក៏នាំគ្នាទៅពិនិត្យមើលថាទឹកហ្នឹងតើមានស្អីខ្លះ
ៀនអាចផលិតបានអត់ផ្សំអាចធ្វើខ្លួនឯងកើតអត់ដល់ពេលទៅមើលទៅឃើញទួតត្រីឃើញបរិយឃើញសមឃើញទឹកត្រូវកន្លែងចឹងណាញោមដល់ពេលផលិតនៅទីក្រុងហ្នឹងតែស្ដាច់ហ្នឹងក៏អនុញ្ញាតឲ្យធ្វើចឹងហើយអ្នកភូមិរួមទាំងស្ដាច់ផងជំនុំគ្នាផឹកទឹកសង្វឹងទាំងអស់គ្នាដល់ស្ទេអស់ហ្នឹងស្ទេយោមានប្រសាសន៍ចឹងផឹកទាំងអស់គ្នាទៅលោកស្ទេទាំងអស់គ្នាដល់ក្នុងសម័យនោះគេហៅថាប្រមាទដល់ពេលផឹកទាំងអស់គ្នាទៅមានធរប្រមាទទាំងអស់គ្នាប្រមាទលោកសរសេរបោជើងរងរះស្អាតនឹងតប្រមាទភាសាសំស្ក្រឹតបើភាសាបាលីមានជើងរងនេះខ្ញុំណាប្រមាទៈប្រមាទហ្នឹងមានន័យថាពេកប្រហែសបើពេកប្រហែសមានន័យថាមិនគិតមិនគូររឿងរាវការងាររស់ស៊ីអញ្ចឹងខ្លួនអញ្ចឹងប្រសាប្រចាំថ្ងៃគឺគិតទៅផឹកការងារឡើងធ្វើគិតទៅផឹកខ្លាចខ្លួនអញ្ចឹងមន្ត្រីខ្លួនអញ្ចឹងអ្នកស្រុកអ្នកភូមិខ្លួនអញ្ចឹងគិតទៅផឹកដល់ពេលផឹកស្អប់នេះខ្ញុំគិតមិនអញ្ចឹងអរពីសង្ឃរបស់អ្នកនេះលោកទាំងអស់គ្នាលោកហ្នឹងហើយលែងធ្វើអីគ្នាលែងធ្វើការប្រទេសជាតិហ្នឹងចោះដោតចោះក្រោលែងមានការរីកចម្រើនក្នុងការងារអីផ្សេងផ្សេងអញ្ចឹងអសកម្មការងារផ្សេងផ្សេងបាត់មកបាត់មានលាយទៅផឹកដូចជារួតភ្លើងអញ្ចឹងខ្ញុំរួតភ្លើងអគ្គិសនីគឺថាការងារផ្សេងផ្សេងឈប់មករួតភ្លើងក៏ឈប់ឡានខ្ញុំឡប់ទាំងស្ដាច់ឡប់ទាំងរីអស់មានណាស់ធ្វើអីកើតទៀតការសេចក្ដីប្រមាទទាំងអស់គ្នាចូលទេហើយទៅជារលួតរលីលែងនឹងការរីចម្រើនហ្នឹងមកដល់ពេលអញ្ចឹងបរិះទាំងពីរអ្នកហ្នឹងមានតែពីរអ្នកហ្នឹងតែចេះធ្វើណាយំមកអ្នកផ្សេងផ្សេងអត់មានចេះទេទាំងពីរអ្នកហ្នឹងតែអ្នកចេះសំធ្វើសរាហ្នឹងរួតចេញអំពីដែនកាសិករដ្ឋនឹងក៏ទៅនៅក្នុងនគរមួយឈ្មោះពេរិនសីទៅនៅនគរពេរិនសីចេញពីហ្នឹងទៅនៅនគរពេរិនសីឯស្ដេចនោះបានឯផឹកទៀតទៅអ្នកផ្សំហត់ចេញដល់ពេលទៅដល់នគរពេរិនសីហ្នឹងរួចទៅរកស្ដេចទៀតទៅឲ្យគេប្រាប់ស្ដេចថាបរិះទាំងពីរហ្នឹងចេះធ្វើទឹកពិសេសតែផលិតទឹកពិសេសចឹងហើយសូមឲ្យអ្នកដែលនៅចិត្តស្ដេចទៅពិតស្ដេចថាស្ដេចនឹងចង់សោយទឹកពិសេសនឹងរអត់ស្ដេចគាត់នៅលើចឹងវាប្លែកគឺថាហៅបរិះពីរអ្នកហ្នឹងទៅថ្វាយបង្គំទៅគាត់ហើយបរិះទាំងពីរអ្នកហ្នឹងក៏ប្រាប់ដំណើររឿងរ៉ាវទៅស្ដេចហ្នឹងក៏ឲ្យបរិះពីរអ្នកហ្នឹងផលិតទឹកពិសេសនឹងនៅក្នុងនគរហ្នឹងដើម្បីសោយដល់ផលិតទៅសោយទៅវាត្រូវចិត្តចង់ទៅសោយថែមទៀតនឹងឲ្យបរិះហ្នឹងផលិតយូរខែឆ្នាំទៅនេះស្ដេចក៏ផឹកមន្ត្រីក៏ផឹករាជក៏ផឹកវិញ្ញាណដូចនគរមុនហ្នឹងឯងវិញ្ញាណដូចគ្នាណាយើងណាហើយបរិះពីរអ្នកហ្នឹងមិនឈប់ទៀតឃើញចឹងហើយគឺថាចេញពីនគរហ្នឹងទៅនគរមួយទៀតទៅកាន់នគរសាកេក៏ឲ្យអ្នកស្រុកអ្នកភូមិហ្នឹងអ្នកដែលនៅចិត្តស្ដេចហ្នឹងទៅពិតស្ដេចទៀតពិតស្ដេចថាបរិះទាំងពីរអ្នកហ្នឹងចេះធ្វើទឹកពិសេសហ្នឹងចេះថាស្ដេចចាំទេចាំសោយទេ
្រាច់ចឹងដឹងចឹងលឺក៏ឲ្យបរោះនឹងផលិតទឹកពិសេសនៅក្នុងនគរនឹងទៀតនគរសាកេតនឹងឯស្ដេចនេះដាក់ផ្ដោស្បៀងឲ្យបរោះទី2នេះត្រូវការស្អីស្ដេចនឹងផ្ដោឲ្យផលិតស្បៀងនឹងទាំងមន្ត្រីទាំងស្ដេចទាំងរាជនឹងគឺថាផឹកទាំងអស់គ្នាទៅទាំងអស់គ្នាទៀតណាញោមនគរនឹងក៏វិលាសដោយតែនគរមុនមុនបរោះទី2នេះនឹងទៅនគរមួយទៀតចេញពីនគរហ្នឹងទៅនគរមួយទៀតគឺនគរសាវត្ថីតែប្រាប់អ្នកស្រុកដូចតំបន់អញ្ចឹងស្ដេចហ្នឹងក៏ហៅបរោះពីរនាក់ហ្នឹងទៅគាល់រួចហើយក៏អនុញ្ញាតឲ្យបរោះពីរនាក់ហ្នឹងផលិតទឹកពិសេសនៅហ្នឹងទៀតហើយស្ដេចហ្នឹងសោយទឹកពិសេសហ្នឹងជាមួយរាជជាមួយមន្ត្រីហ្នឹងអញ្ចឹងនគរទាំងអស់ហ្នឹងយកនគរពេលានស័យបច្ចន្ទក្រៀមនគរសាវត្ថីនគរសកេតនគរទាំងអស់ហ្នឹងវិនាសដូចទៅគ្នាអរលីងដោយសារតែទឹកស្រវឹងដោយសារតែមនុស្សពីរនាក់ហ្នឹងចាំឃើញមនុស្សពីរនាក់ហ្នឹងដឹងមុនគេគាត់ព្រោះគួរចិត្តមុនគេចឹងហើយទឹកស្រវឹងនឹងពីរនោះគេឲ្យឈ្មោះហៅថាសុរាសុរាឃើញមកបងសុរាសុរាពីព្រោះអីពីព្រោះបរោះតែតែឃើញទឹកហ្នឹងមុនគេឈ្មោះសុរាចុះពីឈ្មោះសរៈតែសរៈដូចមិនព្រោះដាក់សរៈឲ្យទៅជាសរៈឲ្យវែងតិចខ្ញុំជំនាញជំនាញមួយទីជាសរៈសរៈខ្ញុំហ្នឹងខ្ញុំចាំត្រៀមចាស់ចាស់ជំនាញហ្នឹងបងចូលចាំត្រៀមអត់ចេះដល់អូយបែបខ្ញុំហ្នឹងមិនត្រឹមតែឈ្មោះសរៈឬក៏សរៈហ្នឹងទេគឺឈ្មោះមួយទៀតឲ្យឈ្មោះហៅថាវរណៈពវរណៈឬក៏វរណៃពីព្រោះតបោះឲ្យស្័យនៅក្នុងព្រៃហ្នឹងឈ្មោះវរណៈតែខ្ញុំមកវរណៈអញ្ចឹងគេឲ្យឈ្មោះទឹកប្រវងហ្នឹង2ទី1ឈ្មោះសុរៈឬក៏សុរាហើយទី2ឈ្មោះវរណៈឬក៏វរណៃឥឡូវគេមិនហៅឈ្មោះវរណីឬក៏វរណៈឬក៏វរុននឹងទេគេឲ្យឈ្មោះតែសូរ៉ាសូរ៉ានឹងមានច្រើនយ៉ាងប៉ុន្តែឲ្យតែគ្រឿងសង្វឹងគេហៅថាសូរ៉ាអញ្ចឹងអតិពលផលវិបាកនៃគ្រឿងសង្វឹងនឹងធ្វើឲ្យយើងប្រមាថលែងគិតគូរអំពីការងារលែងគិតគូរអំពីគ្រួសារអំពីប្រទេសជាតិអំពីសង្គមអីផ្សេងផ្សេងទាំងអស់ដេកដួលឈប់ធ្វើអីទាំងអស់ឯទីបំផុតខ្លួនឯងក៏វិនាសប្រទេសជាតិក៏វិនាសដែរយល់មកដោយសារតែសូរ៉ាចឹងហើយបានជាអ្នកផលិតគ្រឿងស្រវឹងអ្នកផលិតគ្រឿងស្រវឹងហ្នឹងមិនមែនគ្រាន់តែផលិតដើម្បីរលុយរកាក់ខ្លាយទៅជាអ្នកមាននឹងទេយកជួនកាលដើម្បីធ្វើនយោបាយសម្រាប់ប្រទេសណាមួយគេយកគ្រឿងសង្វឹងនឹងចូលប្រទេសហ្នឹងឥឡូវមិនមានត្រឹមតែគ្រឿងសង្វឹងណាគឺមានដល់គ្រឿងញៀនទៀតអញ្ចឹងបើសិននៃប្រជាជួនស្ដេចមន្ត្រីទាំងអស់ប្រើគ្រឿងសង្វឹងប្រើគ្រឿងញៀនមានន័យថាម៉េចយកមានន័យថាមានធម៌ប្រមាថឈប់ធ្វើការអីទាំងអស់លេងដួលទៅតាម
យថាកម្មហើយប្រទេសជាតិទីបំផុតគឺប្រទេសហើយខ្ញុំអញ្ចឹងពិភពលោកជួនកាលគេបាច់ប្រើគ្រាប់កាហ្វេណាខ្ញុំគេប្រើតែគ្រឿងសង្វឹងហ្នឹងលាយប្រទេសជាតិហ្នឹងបានយើងតរំលែងគោះគោមនុស្សហើយគឺស្អីស្អីយកបានទាំងអស់ណាខ្ញុំតដាក់ឆ្នាំចូលក្នុងគោះគោមនុស្សហើយគឺថាគេយកស្អីក៏បានដែរខ្ញុំមើលតែឃើញថាអតិពួលសូរាហ្នឹងមានប្រពន្ធណាខ្ញុំឃើញណាដល់ពេលយើងផឹកសូរាទៅសំបីតែប្រសងឬក៏អ្នកណាមួយដាស់ទឿនដូចជាម៉ែឪបងប្អូននេះជាដើមដាស់ទឿននឹងកុំឲ្យផឹកសូរាក៏ខឹងប្រសងឆ្លោះជាមួយប្រសងឆ្លោះជាមួយចាស់ប្រធានចាឆ្លោះជាមួយម៉ែឪដែរខ្ញុំឃើញមានន័យថាម៉េចមានន័យថាអតិពួលសូរាគ្រឿងសង្វឹកហ្នឹងខ្លាំងណាស់ណាសុខចិត្តចោលពុកម្ដាយឯងសុខចិត្តចោលមនុស្សល្អដែលដាស់ទឿនកុំឲ្យធ្វើអំពើអាក្រក់ហ្នឹងសុខចិត្តចោលស្អីដែរទាំងអស់ណាញោមសំបីតាមាសប្រាក់ខំសំយ៉ាងណាក៏យកមកចាយអស់តែពេលសង្វឹកចូលខ្លាំងហើយណាលាក់អីក៏បានដែរគ្រួសារក៏រលាយខ្លួនឯងក៏រលីប្រទេសជាតិក៏រលាយដែរអត់តែមានសម្រាប់គឺមានអតិពលខ្លាំងចឹងយល់ណាអញ្ចឹងយើងកាន់មើលក្នុងរឿងហ្នឹងមនុស្សតែពីរនាក់ទេប៉ុន្តែអាចរំលាយនៅក4 5បានខំលើពីដែរអាចរំលាយមនុស្សទាំងអស់នៅក្នុងក្រុមរួមទាំងសាច់ទាំងត្រីទាំងអំណាចរបស់លោកនៅលើប្រទេសជាតិនៅលើផែនដីហ្នឹងអញ្ចឹងដើម្បីរំលាយប្រទេសមួយបរោះទាំងពីរនេះធ្វើបរោះទាំងពីរនេះហ្នឹងឆ្លាតណាស់គឺថាមិនទៅតាក់តងរិះហ្នឹងទេមុនដំបូងគឺទៅតាក់តងស្ដេចណាហើយយកធ្វើមិនឲ្យស្ដេចឈួលសិនហើយយកតាបានស្ដេចមន្ត្រីនឹងឈួលហើយគឺថាអ្នកស្រុកអ្នកភូមិត្រីក៏កើតដែរឈួលទៅតាមហើយយកចឹងស្ដេចនឹងឲ្យបរោះទាំងពីរអ្នកនឹងជាអ្នកផលិតហើយសុខចិត្តដល់ស្បៀងឲ្យគ្រប់យ៉ាងទាំងអស់ឲ្យត្រូវការហើយសុខចិត្តផ្ដល់ទីកន្លែងធ្វើទៀតហើយទីបំផុតបរោះនឹងសម្រាប់នគរមួយចេញទៅនគរមួយទៀតសម្រាប់នគរមួយទៀតចេញទៅនគរមួយទៀតរហូតតរៀងទៅទីបំផុតមនុស្សយេថាបរោះពីរអ្នកនឹងវិនិច្ឆ័យទេវិនិច្ឆ័យនគរទៅវិញណាញោមពីជើងទាំងអស់គ្នាគូកាត់គូពិចារណាទាំងពីរគ្រឿងស្រវឹងណាមានតែពូចារណាចឹងហើយបានជាប្រសងឬក៏ចាស់ប្រធានចារផ្សេងផ្សេងនៅក្នុងវត្តនៅក្នុងពុទ្ធសាសនាតែតែខ្វល់ខ្វាយជួយបរំកាត់គូអំពីក្រុមគ្រួសារសុខភាពភាពយោគហើយនឹងប្រទេសជាតិជាដើមឃើញណាចឹងនៅក្នុងសិល5របស់ញាតិយោក៏ហាមមិនឲ្យផឹកទឹកប្រព័ន្ធនឹងដែរសិក្ខាបទទី5គឺជាសិក្ខាបទដែលហាមមិនឲ្យក្រេបទឹកស្រវឹងទឹកស្រវឹងនោះវាមានជាតិពុលមានអតិពុលសម្រាប់យើងសម្រាប់ជាតិសម្រាប់ទូរសាហើយយ៉ាងណាយ៉ាងណាយើងឃើញច្បាស់នៅក្នុងរឿងហ្នឹងទាំងហើយទស្សនៈនៃពុទ្ធសាសនាអាចមានខុសណាញោម2562ឆ្នាំហើយមកដល់សពថ្ងៃនេះមានខុសទេក្នុងសង្គមជាតិបច្ចុប្បន្នក៏អញ្ចឹងដែរយោបលីអ៊ីមអានផកសារណាហើយយើងទាំងអស់គ្នាក៏ចូលចិត្តសារណាតែខ្លាយខ្លួនទៅជាអ្នកផឹកទៅហើយ
្នះបងបានអីយំមានមេនៅក្នុងផ្ទះហើយវាចេះតែហៅរកអញយំក៏មេនៅក្នុងផ្ទះយើងចេះតែហៅរកឲ្យចូលទៅក្នុងយើងអាចអត់ធ្មត់បានយើងអាចខន្តីបានយើងអាចលះបានតលះបានទៅប៉ុន្តែកម្រលះបានណាបើតើអ្នកនឹងចិត្តអត់ធ្មត់ខ្លាំងតាមដៃញ៉ាំណាស់តើបានលះបានរឿងផឹករឿងជូករឿងអីទាំងអស់ទីមលូស៊ីស្លាយណាយើងអត់មានប្រយោជន៍សោះពីយើងថ្មអីថ្មចិត្តហាមគាត់គាត់ដែរថាគង់ទទួលទានមលូស្លាគាត់มันอายแลះบ้านนะโยมพวกก็ทลอกรอบឆ្នាំมาហើយก็ไอ้คนลูกสนามมันก็จุ๊บนึกไปที่จัวឆ្នាំก็ตะวีไอ้ไอ้ที่ลวกนึกบ้านนั้นខ្ញុំមើលសំលើទៅថាអានឹងខ្លាំងណាស់ខ្លាំងចង់ជៀងជក់បរិយទៅទៀតអូហ្នឹងឯងโยมចឹងបានថាជួនកាលយើងកាត់មកយើងឃើញគេហើយចេះចង់ធ្វើតាមគេដូចថាមិនអីទេសบายជាមួយគេចូលគេចុះចឹងណាញោមគឺអាត្មាកាលវិញនៅតូចតូចឃើញញោមនឹងជក់ឆ្នាំហើយឆ្នាំគាត់ຕົកកន្លែងណាຕົកកន្លែងណាក៏បានក្នុងផ្ទះហ្នឹងញោមយ៉ាងហើយឃើញគាត់ជក់ចុះឡើងចុះឡើងចឹងទៅចង់សាកមើលជាមួយគាត់ដែរចឹងទៅជក់ទៅជក់ជាមួយគាត់ចឹងទៅគាត់ថាថ្លាជក់តែម្ដងគឺថាឆ្នាំខ្លាំងហ្នឹងមិនខ្លាំងថាបញ្ចប់ហ្នឹងណាញោមតែម្ដងដឹងថាអេមិនល្អទេខ្ញុំវិលមុខហ្នឹងយូរចាប់សំដែរសោះអូយឈ្លក់ចង់ងាប់ខាងរូបដកថាមកខ្លួនវិលមុខក៏ឈប់ទៅអត់ចូលចិត្តហ្នឹងយូរបើប៉ុណ្ណឹងអ្នកខ្លះចូលចិត្តដល់អូននឹងថ្មអូនប្រុសហ្នឹងវាជក់ឆ្នាំយកមកប្រមេមាត់ក៏ខ្មៅមិញក៏ខ្មៅជក់ខ្លាំងហើយអារៀមដៃវាក៏ខ្មៅតាមគាត់វាកុំឲ្យជក់យ៉ាងហ្នឹងក៏វានៅជក់ណាយ៉ាក្រាប់នេះថាឈប់ជក់តែឲ្យលុយវាព្រមយកលុយទៀតណាញោមវាស្បាត់ម្ដងមកកាលឈប់យ៉ាងដែរប៉ុន្តែផុតពីនឹងទៅឡើងវិញទៀតអើចឹងបានមិនបាក់ណាញោមបាក់មែនតើពីថ្មហ្នឹងអត់ជក់អញ្ចឹងណាញោមប៉ុន្តែអត់ចូលចិត្តដែរដល់ពេលបូហើយនៅស្រុកស្រែគឺញាតញោមប្រគេនសាមដកអីចឹងគឺសិតតែដាក់បរិយមកចប់ចប់ចប់ចឹងទៅហើយមនុស្សឬក៏លោកមិនបានអីឲ្យឲ្យតែបរិយនឹងគឺថាសុបាយមែនទែនហើយមានតម្លៃណាស់បាទឆាន់ដែរម្ដងមកកាលរួមមាននោះយកមកគេនោះប៉ុន្តែអត់ចូលចិត្តទេញោមអត់ចូលចិត្តគ្រាន់តែរៀនរៀនឡើងចូលអញ្ចឹងទៅក៏អង្គុយលេងដើរលេងអញ្ចឹងទៅក៏យកបរិយមកជួលេងណាញោមណាពេលមានមិត្តភក្តិអីមកអង្គុយលេងអញ្ចឹងទៅឲ្យបរិយនឹងទៅអស់ទៅឯលោកខ្លះថាអាត្មានឹងពវេសំដងវាដៃបរិយរបស់យើងចូលចិត្តផងណាយំឲ្យអស់អស់ទៅលោកដឹងថាខ្លួនលោកបរិយនឹងមានតម្លៃដល់ពេលអញ្ចឹងលោកឲ្យឈ្មោះថ្មវាសន្តោមានតម្លៃណាឲ្យគេមកជួយខ្លួនឯងណាញោមបើតាមពិតមិនជាមានតម្លៃរបស់ហ្នឹងបើមនុស្សឲ្យតម្លៃខុសណាញោមជួយយ៉ាងណាក៏ថ្មមិនចូលចិត្តដែរក៏ជួយក្តីផឹកក្តីហ្នឹងផឹកហ្នឹងប្រហែលជាបាន3ដងញោមផឹកម្ដងញោមឲ្យមិត្តភក្តិនិយាយរឿងប្រាប់ញោមតិចចា៎ដែលវានៅរៀនជាមួយគ្នាកូនសិស្សណាណានិយាយជាកូនសិស្សអាត្មាជាលោកបន្តជាមិត្តភក្តិចា៎ហើយខ្លះទៅលោកសាខានឹងវត្តណាថ្ងៃមួយវាជួបរឿងនៅផ្ទះចិត្តវត្តហ្នឹងវាចាប់អាត្មាដាក់លើម៉ូតូវាប្រាប់ថាមិនទៅយ៉ាងណាក៏វាចាប់ចាប់ដាក់លើម៉ូតូទាំងលោកណាអត់ទេ
ព្រះអង្គបានបួសហ្នឹងអាត្មាបួសជាសាមណេរហើយមុនបួសវិខខនឹងសឹកអូខ្ញុំទៅសឹកទៅមកលេងលោកមកលេងលោកនៅវត្តនៅព្រះហ្នឹងវាជុំព្រះហ្នឹងវាជុំលាហ្នឹងនៅក្បែរវត្តហ្នឹងហើយកូនសិស្សធ្លាប់ស្គាល់គ្នានៅវត្តហ្នឹងវាចាប់ដាក់លើម៉ូតូហ្នឹងទៅសบายជាមួយវាផឹកទឹកត្រជូរមកស្រាហ្នឹងញោមបាទពេលផឹកត្រជូរហ្នឹងអង្គុយជាមួយវាយើងអង្គុយសងខាងអាត្មានៅកដាលតែអង្គុយសងខាងហ្នឹងទៅមាននៅកដាលមកវាចេះតែចាក់វាចេះតែចាក់ហើយបងអោអស់ហ្នឹងញោមផឹកឯងផឹកឯងហើយខ្ញុំដែរផឹកផងហ្នឹងញោមអើដល់ពេលផឹកយូរយូរទៅអង្គុយលេងកើតញោមអង្គុយលេងកើតវាលោកអាត្មាទៅវត្តវិញទៅវត្តហ្នឹងមានតែញោមអើយទៅបាបលោកនៅនឹងទៀតចាំបានថារឿងមិត្តភក្តិនឹងអញ្ចឹងហ្នឹងញោមប្រាប់ថាមិនទៅមិនទៅហើយវានៅតែចាប់មកក្រោយហ្នឹងដាក់លើម៉ូតូដល់ទៅហើយទៅអង្គុយសងខាងចាប់ច្រកទៅទៅតែម្ដងនេះញោមបានទៅត្រាប់ជូណាអូឯងចឹងរឿងមិត្តភក្តិបើសិនតែយើងសាបគប់ខុស